សូមជូនរឿងមាយាស្ត្រីកាលពីព្រេងនាយមានបុរសម្នាក់មានប្រពន្ធជាមួយគ្នាតែពុំមានកូននោះឡើយលុះយូរទៅប្រពន្ធនោះលួចមានសហាយក៏នាំសហាយមកដេកនៅក្នុងផ្ទះរាល់ថ្ងៃថ្ងៃមួយប្តីទៅជីកដំឡូងក្នុងព្រៃបាត់ដល់ថ្ងៃក្តៅខ្លាំងពេកប្តីក៏ចូលទៅជ្រកក្នុងខ្ទមអ្នកតាមួយប្រពន្ធបានដើរទៅខ្ទមអ្នកតានោះហើយក៏បន់អ្នកតានោះឲ្យធ្វើឲ្យប្តីស្លាប់អើថ្វាយបង្គំលោកតាអើយសូមឲ្យប្តីខ្ញុំនឹងឆាប់ឈឺស្លាប់ទៅអង្ការខ្ញុំបាននាំយកសហាយខ្ញុំមកដេកជាមួយរស់នៅជាមួយផ្ទះជាមួយគ្នាធ្វើមិនក៏បានដែរឲ្យវាឆាប់ស្លាប់ទៅប្តីពួនក្រោយខ្នងអ្នកតាឬប្រពន្ធបន់ស្រន់ដូចនោះក៏ឆ្លើយឡើងពីក្រោយខ្នងអ្នកតាថាអឺមិនអីទេនាងបើនាងមានសហាយហើយនាងចង់ឲ្យយើងកាច់ប្តីនាងឯងស្លាប់នោះគឺងាយទេនាងវើទៅផ្ទះវិញរកមាន់ក្រាបទាំងមេទាំងពងមួយសំបុកស្ងោឲ្យប្តីនាងស៊ីទៅវាស្លាប់ហើយអូអញ្ចឹងលោកតាអរគុណច្រើនលោកតាចាំមើលខ្ញុំនឹងធ្វើតាមសម្ដីរបស់លោកតាបង្គាប់អរគុណលោកតាប្រពន្ធគ្រាន់តែឮដូចនោះប្រពន្ធក៏ធ្វើតាមបង្គាប់អ្នកតាភ្លាមដីស៊ីអស់ហើយធ្វើជាដេកឈឺធ្ងោហឹះហើយធ្វើជាដេកលក់ទៅប្រពន្ធគិតថាប្តីប្រហែលជាស្លាប់ហើយក៏បើកទ្វារនាំយកសហាយចូលទៅដេកជាមួយអ្នកទាំងពីរកំពុងតែនិយាយគ្នាប្តីក៏ក្រោកអង្គុយហើយហៅប្រពន្ធនឹងប្រាប់ប្រពន្ធថាឯងឯងទៅដាំទឹកឲ្យខ្ញុំងូតបន្តិចមកណាខ្ញុំដូចជាមានអារម្មណ៍ថារងាណាស់ហើយកុំភ្លេចទៅយកទឹកត្រជាក់មកក្អមមកជាមួយផងព្រោះខ្ញុំចង់យកវាមកលាយជាមួយអឺមិនអីទេឯងចាំគ្នាទៅដាំទឹកក្តៅឲ្យនេះនេះទឹកក្តៅចាំគ្នាយកក្អមទៅដួសយកទឹកត្រជាក់មកឲ្យក្រោយឯសហាយក៏ចូលទៅពួនក្នុងពាងធំមួយនៅខាងដំណេកសំងំចាំប្តីនោះដេករួចខ្លួននឹងចេញទៅដេកជាមួយនឹងមេនោះទៀតមេនោះឃើញដូច្នេះអរណាស់ត្បិតត្រូវនឹងពាក្យទៅបន់អ្នកតាពេលនោះប្តីក្រោកទៅលើកទឹកពុះមួយខ្ទះនោះទៅស្រោចលើសហាយដែលនៅក្នុងពាងនោះស្លាប់ទៅហើយទៅដេកវិញធ្វើជាឈឺធ្ងោហឹសហឹសទៀតមេនោះវើពីដងទឹកមកវិញមើលទៅឃើញសហាយត្រូវទឹកក្តៅរួញសរសៃដោយគេដកកចេញពីពាងនោះក៏ស្ទុះទៅជិតអោនខ្សឹបថាណៃឯងព្រមដេកអោនពួនសិនទៅពួននៅក្នុងពាងនឹងសិនទៅវាមិនទាន់ដេកលក់ទេឯងក៏មិនព្រមពួនវាឃើញឥឡូវហើយអាសហាយនោះនៅឆ្ងក់ដដែលមេនោះក៏បានយកដៃទៅជ្រមុជនឹងស្លឹកត្រចៀករលេះស្លឹកត្រចៀកនឹងជ្រុះសក់មក
ទើបដឹងថាប្តីយកទឹកដៅស្រោចសហាយស្លាប់ទៅហើយមេនោះពុំស្ដីរួចក៏យកគម្របពាងមកគ្របហើយយកទឹកឲ្យប្តីងូតជាធម្មតាឯប្តីក៏មិនស្ដីដែរទឹកក៏មិនងូតលុះព្រឹកឡើងមេនោះពុំដឹងគិតដោយម្ដេចនឹងយកខ្មោចឲ្យរួចចេញផុតពីផ្ទះក៏នឹកឃើញល្បិចមួយក្នុងស្រុកនេះគឺមានចៅ4នាក់ដែលតែងតែលបលួចអីវ៉ាន់អ្នកផងសពថ្ងៃគ្រប់ភូមិគិតហើយមេនោះក៏ដើរខ្ចីសំពត់ហូលអាវព្រែយកមកហាជុំវិញផ្ទះឯចៅទាំង4នាក់នោះឃើញហើយគិតថានឹងទៅលបលួចវាឲ្យបានកំខាននៅវេលាយប់នេះយប់មកដល់ចៅទាំង4នាក់ក៏បបួលគ្នាទៅលួចក្នុងផ្ទះចៅរោគរបស់នោះពុំឃើញប្រទះឃើញតែពីងមួយចងមាត់ជិតបើកពុំរួចទើបបបួលគ្នាសែងពីងនោះយកចេញទៅលុះសែងពីងដល់ព្រៃចៅទាំង4ក៏បានស្រាយមាត់ពីងលូកមើលអាមួយលូកដៃទៅត្រូវស្លឹកត្រចៀកត្រូវភ្នែកច្រមុះរួចក៏ស្រែកថាខ្មោចទេវើយអាមួយទៀតមិនជឿក៏លូកដៃទៀតត្រូវដើមទ្រូងដឹងថាខ្មោចមែនក៏ស្ទុះរត់ចោលហើយខឹងណាស់ត្បិតមេនោះបញ្ឆោតឲ្យសែងខ្មោចយកមកចោលយើងឃ្លាំមើលមេនោះបើឃើញវាដើរទៅណាតែម្នាក់ឯងយើងត្រូវចោមរោមចាប់វាវាយវាឲ្យរៀងម្ដងកុំឲ្យវាមកបញ្ឆោតយើងដូច្នោះទៀតថ្ងៃមួយមេនោះចុះទៅកំពង់រកទិញអីវ៉ាន់ក៏បានជួបចៅទាំង4នាក់ទៀតពួកចៅនាំគ្នាចាំសងសឹករឿងដែលបញ្ឆោតវាពីថ្ងៃមុនមេនោះខ្វាត់ចៅឲ្យបបួលទៅចែកប្រាក់ដើម្បីទារពីនាយសំពៅចៅទាំង4ក៏បបួលគ្នាទៅតែមេនោះប្រាប់ឲ្យឈរចាំនៅលើច្រាំងកាលណាវាបក់ដៃឲ្យមកចាំចុះមកមេនោះក៏បានចុះទៅនិយាយជាមួយនាយសំពៅថានឹងលក់ចៅទាំង4នាក់និយាយត្រូវថ្លៃគ្នាហើយវាក៏បក់ដៃហៅចៅនោះចុះមកចៅទាំង4នាក់គិតថាមេនោះហៅឲ្យទៅយកប្រាក់ទើបនាំគ្នាដើរចុះទៅចុះទៅដល់ស្រាប់តែនាយសំពៅចាប់ដាក់ច្រវាក់នៅនឹងបាតសំពៅទាំងអស់គ្នាមេនោះក៏យកប្រាក់ឡើងមកលើបាត់ទៅលុះនាយសំពៅបានដាក់ច្រវាក់ជាប់ហើយចៅទាំង4នាក់ខឹងណាស់កាច់ច្រវាក់រត់ចេញពីសំពៅមកទាំងយប់នោះជួនជាយប់ជ្រៅចៅក៏នាំគ្នាឡើងមកដេកលើដើមឈើធំដែលមេនោះដេកដែរចៅម្នាក់បានឡើងទៅជួបនាងនោះនៅលើចុងឈើអាចៅនោះបំរុងនឹងសម្លាប់តែមេនោះលើកប្រាក់បង្ហាញហើយខ្សឹបបបួលគ្នាយកគ្នាជាប្តីប្រពន្ធអាចៅខិតចូលទៅជិតប្រឡាវមេត្រីជាមួយមេនោះមេនោះពុំបំរះហើយនាំគ្នាលិតអណ្ដាតបញ្ជាក់ពីភក្តីភាពអាចៅលិតអណ្ដាតហើយលៀនអណ្ដាតឲ្យមេនោះលិតវិញមេនោះខំអណ្ដាតអាចៅនោះដាច់មួយកំណាត់ហើយច្រានទម្លាក់ពីលើដើមឈើរហូតដល់ដីស្រែកឮតែលលលឯចៅ3នាក់ទៀតគិតស្មានថានាយសំពៅចោមចាប់ក៏លោតចុះពីលើដើមឈើរត់ទៅហើយស្រែកហៅគ្នាថាវើយគ្នាយើងរត់នាយសំពៅដេញហើយអាចៅដែលដាច់អណ្ដាតនោះស្រែកហៅគ្នាវាថាមេនោះនៅលើចុងឈើត្រូវនាំគ្នាទៅចាប់ប៉ុន្តែវាដាច់អណ្ដាតដូច្នោះ
និយាយមិនច្បាស់ឮតែលលលគ្នាវាគិតស្មានថាគេដេញចាប់គឺចេះតែប្រឹងរត់យកតែព្រះអាយុរៀងរៀងខ្លួនឯមេនោះចុះពីលើចុងឈើយកប្រាក់ទៅផ្ទះឲ្យប្តីនៅរកស៊ីជាមួយនឹងប្តីជាសុខសប្បាយតរៀងទៅ។